ចានេះគឺជា vlog ទី6បងប្អូនទាំងគ្នាគឺថ្ងៃនៅកូរ៉េគឺថ្ងៃទី6បងប្អូនចាគឺបានតុបតែងខ្លួនឈុតកូរ៉េនឹងបានចាដូចចិត្តហើយព្រោះថ្ងៃទី5នឹងគឺភ្លៀងឥឡូវនេះគឺថាយើងបានចាសម្រេចដូចបំណងហើយបងប្អូនទាំងគ្នាចាគឺយើងបានស្លៀកជាមួយនឹងឈុតចាឈុតកូរ៉េនេះគឺខ្ញុំស្រឡាញ់ខ្លាំងមែនតើបងប្អូនទាំងគ្នាខ្ញុំចូលចិត្តស្លៀកដោយសារតែខ្ញុំស្លៀកខ្ញុំមានអារម្មណ៍ថាអ៊ុយដូច twin អញ្ចឹងហើយស្អាតបងប្អូនទាំងគ្នាគឺយើងទៅលេងទៅដល់កន្លែងហ្នឹងបងប្អូនទាំងគ្នាគឺខ្ញុំមានអារម្មណ៍ថាដិតដាមគេហៅដិតដាមជាប់ហើយខ្ញុំស្រឡាញ់ប្រពៃណីកូរ៉េមែនតើដោយសារតែលក្ខណៈសំពត់គេប៉ោងខ្ជូតអីអញ្ចឹងហ្នឹងគឺវាត្រូវលក្ខណៈថាជា favorite របស់ខ្ញុំអីអញ្ចឹងណាបងប្អូននិយាយទៅខ្ញុំចូលចិត្តខ្លាំងមែនតើជាមួយនឹងសម្លៀកបំពាក់ចាជនជាតិរបស់គាត់គឺខ្ញុំស្រឡាញ់បងប្អូនហើយមានតែយើងដើរលេងគឺមានបរទេសគ្រប់ជាតិសាសន៍តែម្ដងជាពិសេសគឺជនជាតិគាត់តែម្ដងគឺគាត់ដើរលេងដើរលំហែច្រើនមែនតើអូខ្ញុំស្រឡាញ់កន្លែងនេះបងប្អូនស្អាតមែនតើអញ្ចឹងយើងគួរតែដាក់ភ្លេងចាជនជាតិគាត់ខ្លះឲ្យស៊ីជាមួយនឹង background អីអញ្ចឹងតោះទៅមើលទេសភាពជាមួយនឹងចានៅវាំងកូរ៉េទាំងអស់គ្នាហើយខ្ញុំនឹងដាក់ភ្លេងឲ្យមើលសមជាមួយនឹង background អញ្ចឹងណាចាដល់វគ្គកន្លែងនេះគឺខ្ញុំរៀននិយាយកូរ៉េបងប្អូនទាំងគ្នាចាញ៉ងអាសេអូហ្នឹងព្រោះអីចូលទៅញ៉ាំសាច់អាំងច្រើនកន្លែងនេះគេចូលចិត្តនិយាយភាសាអញ្ចឹងមកអញ្ចឹងក៏រៀននិយាយយើងទៅចេះថតវីដេអូប៉ុន្តែនិយាយអត់ត្រូវទេបងប្អូនអញ្ចឹងក៏បានសើចលេងទៅចាហើយនេះគឺទស្សនវិជ្ជាទាំងស្រុងនៅក្នុងបរមរាជវាំងរបស់ចាជនជាតិបងកូរ៉េណាអូនិយាយទៅគឺស្រស់ស្រាយបងប្អូនគឺមានដើមឈើមាននិយាយទៅគឺខៀវ3តងហ្នឹងគឺថាមានអារម្មណ៍ថាវាស្រស់ស្រាយខ្លាំងណានិយាយតែថាខ្ញុំស្រឡាញ់ប្រពៃណីខាងកូរ៉េមែនតើព្រោះពេលដែលខ្ញុំចូលទៅខ្ញុំមានអារម្មណ៍ថាអូឌីស៊ីមួយខ្ញុំមែនតើអីចឹងណាចាអ្នកដែលគាត់ទៅលេងទាំងអស់គ្នាចាគ្មានពីណាគេសប្បាយដូចខ្ញុំទេចាគឺខ្ញុំលោកកឆាក់លោកកឆេងចាគឺខ្ញុំសប្បាយរីករាយដោយសារតែអ្វីដែលយើងពងវាបានដោយសក្តីប្រាថ្នាចាប្រាថ្នារបស់ខ្ញុំនោះគឺការស្លៀកពាក់បែបជនជាតិកូរ៉េលក្ខណៈសម័យបុរាណចាលាកមកឈុតមិនអស់ចិត្តទេចាទីទៀតទៅលាកឈុតទី2បងប្អូនខ្ញុំនិយាយមែនណាមកព្រឹកវល់ល្ងាចគឺថ្ងៃនេះគឺខ្ញុំដើរថតដើរស្លៀកដើរញ៉ាំនិយាយពីថាអូថ្ងៃនេះគឺដើរច្រើនជាងគេតែម្ដងចាបងប្អូនបានឃើញជាមួយនឹងចាទេសភាពចាបងប្អូនខ្លះគាត់បានទៅលេងដល់កូរ៉េក៏មើលវីដេអូរបស់ខ្ញុំហ្នឹងក៏ស្វាយតាមខ្ញុំដែរចាហើយខ្ញុំធ្វើវីដេអូប្លុកនេះគឺទុកជាអនុស្សាវរីយ៍ឲ្យដឹងថាអូខ្ញុំបានទៅលេងប្រទេសណាខ្លះចាបើចឹងទៅយើងបានឃើញចឹងទៅគឺយើងចាលក្ខណៈថាយើងដឹងថាអូយើងបានទៅលេងប្រទេសនេះប្រទេសណាខ្លះចឹងណាលក្ខណៈថាទុកជាកម្រងអនុស្សាវរីយ៍ហើយនេះគឺចេញពីកន្លែងតុបតែងវិញបងប្អូនគឺផាជាអាសៀអញ្ចឹងខ្ញុំត្រូវចាមកញ៉ាំអីបន្តិចបងប្អូនបន្ទាប់ពីញ៉ាំអីបន្តិចហើយក៏មិនបានថតកន្លែងញ៉ាំទេក៏ខ្ញុំដើរទៅលេងភ្នំចាភ្នំនៅចិត្តបរិវេណម្ដុំខ្ញុំតុបតែងខ្លួននៅម្ដុំវាំងគេអញ្ចឹងណាបងខ្ញុំបានចូលទៅកន្លែងភ្នំដើរកំសាន្តចាមើលឆ្វេងមើលស្ដាំចានៅក្នុងក្តៅបងប្អូនពេលដែលរៀងថ្ងៃក្តៅចាអានេះនៅកន្លែងទេសភាពនៅលើភ្នំចាស្ងាត់ងំបងប្អូនប៉ុន្តែអត់មានអារម្មណ៍ភ័យខ្លាចអីទេបងប្អូនដោយសារតែខ្ញុំមើលទៅមានកាមេរ៉ាសុវត្ថិភាពគេនៅលើភ្នំច្រើនមែនតើចាគឺគេtake care ភ្ញៀវទេសចរដែរចឹងណាហើយខ្ញុំឡើងមកលេងនេះចាមានភ្ញៀវផ្សេងទៀតដែលគាត់ឡើងមកលេងទស្សនាដូចខ្ញុំដែរព្រោះខ្ញុំមកកូរ៉េនេះគឺមិនមែនគ្រាន់តែដើរលេងគឺខ្ញុំមានការងារដែលត្រូវមកធ្វើប៉ុន្តែគឺអត់ទាន់បានទៅធ្វើការងារទេគឺខ្ញុំដើរលេងមុនចានិយាយមែនបងប្អូនគឺខ្ញុំទៅនឹងគឺខ្វាក៏ដើរលេងមែនតើបន្ទាប់ពីដើរចុះពីលើភ្នំមកបងប្អូនចាអត់មានអីញ៉ាំចាឃើញគេមានលក់អាលឹកហើយនឹងម្នាស់ចាអញ្ចឹងគឺខ្ញុំចាចុះមកគឺខ្ញុំញ៉ាំជាមួយនឹងចាផ្លែអាលឹកនៅជាមួយនឹងផ្លែម្នាស់បន្តមកទៀតដើរចឹងមកមានប្រទេសប្រជាជនគេចានៅតាមជើងភ្នំបងប្អូនហើយឃើញគេដាំអាផ្លែនេះចាផ្លែហ្នឹងបើតាមខ្ញុំមើលទៅដូចជាផ្លែបឌីបងប្អូនប៉ុន្តែមិនដឹងថាខ្ញុំនិយាយខុសទេត្រូវចាដើរមកទៀតមិនឃើញផ្កាគេធ្លាក់តាមលវងផ្ទះគេមកអូយស្អាតទៅណោះក៏ទៅតាមជើងភ្នំក៏គេផ្ទះប្រជាជនគេក៏ស្អាតដែរបងប្អូនចាក៏លុកកលៀនខ្ញុំដើររុករៀនទាំងអស់ចាបន្តមកទៀតគឺចាមកញ៉ាំក្រែមកៃគេមកចានគ្រូបងប្អូនញ៉ាំអស់នៅមើលផងហើយផ្លែត្រលាប់បងប្អូនថាផ្លែមែនតែនចាខ្ញុំភ្ញាក់ផ្អើលមែនតែនកន្លែងគេលក់ក្រែមហ្នឹងគឺមានផ្លែត្រលាប់ចាមកដើមចាហើយមានផ្លែច្រើនទៀតបងប្អូនសុទ្ធតែផ្លែត្រលាប់ខ្ញុំគិតថានេះធ្លាប់តែញ៉ាំផ្លែត្រលាប់ទុំនៅខ្មែរឥឡូវមកជួបផ្ទាល់ជាមួយនឹងចាផ្លែត្រលាប់ខ្ចីចាមកដើមនេះចានៅកន្លែងគេលក់ក្រែមកៃភ្ញាក់ផ្អើលមែនតាបងប្អូនហើយចាំមើលប្លុកបន្តដោយសារប្លុកបន្តហ្នឹងគឺខ្ញុំនឹងស្លៀកមកឈុតទៀតបងប្អូនដោយសារនេះគឺយើងវែងពេកចឹងណាតែមើលភាពបន្តថ្ងៃទី6ហ្នឹងគឺដើរច្រើនមែនតែពីព្រឹកវល់ល្ងាចហ្មង